អង្គគ្នាថ្ងៃហ្នឹងខ្ញុំទៅដើរលេងមួយសង្ក្រាននេះនេះមិត្តភក្តិខ្ញុំហ៎មិត្តភក្តិខ្ញុំវាមកលេងសង្ក្រានដែរហើយនោះនោះម្ចាស់សង្ក្រានហើយឥឡូវខ្ញុំមកដល់កន្លែងសង្ក្រានតែអត់ទាន់មានមនុស្សទេចាំតតិចទៀតបើមានមនុស្សអញ្ចឹងយើងរត់ទៅទិញកាំភ្លើងបាញ់ទឹកសិនបងប្អូន តែ អូឥឡូវឥឡូវកំពុងទៅដើរទៅឲ្យបងប្អូនអូយក្តៅខ្លាំងមែនតើអើយក្តៅនេះអូយចោះណាស់អូច្រឡំអូកន្លែងហេបើកັບចូលដល់កន្លែងនោះអូយនៅមានម៉ាតនៅនេះទៀតលោកភេអូហើយម៉ាតច្រើនមែនវិញអស់ហើយដល់កហើយមិនអើយខ្ញុំបំវិញលើហើយទាំងអស់ខ្ញុំមិនដឹងអាអ្នក អ្នកលក់តាណាបាត់ទេបងប្អូនអើយឥឡូវធ្វើម៉េចទៅអត់មានកំភ្លើងមិនទឹកលេងនឹងគេអូនេះកំភ្លើងអូយខំទៅដើរហ៎ មកមួយមើល អីអើយទិញកំភ្លើងអីអើយទិញកំភ្លើងមាញ់ទឹកមួយនេះបងប្អូនកំភ្លើងមាញ់ទឹកហើយមួយម៉ានអី បើខ្សែសិនមើល មួយ2000អញ្ចឹងទិញមួយទិញពីរអី នេះមួយគេប៉ានេះ បាយបាយ បងប្អូន បាយបាយអ្នកទាំងអស់។